ងជាទីមេត្រីក្រសួងសុខាភិបាលបានបញ្ជាក់ថាស្ត្រីជនជាតិខ្មែរអាយុ56ឆ្នាំម្នាក់ទៀតបានស្លាប់ដោយសារជំងឺ COVID-19 ដែលជាករណីទី14នៅយប់ម៉ោង 11:00 នាទីថ្ងៃទី31ខែមីនាឆ្នាំ2021ក្រសួងសុខាភិបាលបានចេញសេចក្តីប្រកាសព័ត៌មានស្តីពីករណីស្លាប់ស្ត្រីជនជាតិខ្មែរអាយុ56ឆ្នាំដោយសារជំងឺ COVID-19 ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាសូមជម្រាបជូនសាធារណជនទាំងអស់ឲ្យបានជ្រាបថាយោងតាមរបាយការណ៍ពីមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតបានឲ្យដឹងថាស្ត្រីជនជាតិខ្មែរអាយុ56ឆ្នាំដែលរស់នៅសង្កាត់បឹងប្រលិតខណ្ឌ7មករារាជធានីភ្នំពេញបានស្លាប់បាត់បង់ជីវិតដោយសារជំងឺ COVID-19 វេលាម៉ោង 16:50 នាទីល្ងាចកាលពីថ្ងៃទី27ខែមីនាឆ្នាំ2021ស្ត្រីខាងលើត្រូវបានរកឃើញថាមានវិជ្ជមានវីរុស COVID-19 ដោយមន្ទីរពិសោធន៍វិទ្យាស្ថានប៉ាស្ទ័រកម្ពុជាហើយស្ត្រីខាងលើក៏ត្រូវបានដាក់ឲ្យសម្រាកព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតអ្នកជំងឺមានស្ថានភាពធ្ងន់ធ្ងរតាំងពីចូលសម្រាកដំបូងដែលតម្រូវឲ្យក្រុមគ្រូពេទ្យប្រើប្រាស់ម៉ាស៊ីនជំនួយដង្ហើមដើម្បីជួយសង្គ្រោះរហូតដល់ថ្ងៃទី31ខែមីនាឆ្នាំ2021ទូបីជាក្រុមគ្រូពេទ្យបានខិតខំយកចិត្តទុកដាក់ជួយសង្គ្រោះតាមបច្ចេកទេសយ៉ាងណាក៏ដោយក៏នៅតែមិនអាចជួយសង្គ្រោះអ្នកជំងឺបានហើយគាត់បានស្លាប់បាត់បង់ជីវិតដោយសារជំងឺ COVID-19 នៅថ្ងៃទី31ខែមីនាឆ្នាំ2021នៅវេលាម៉ោង 16:50 នាទីល្ងាចការសន្និដ្ឋានរបស់ក្រុមគ្រូពេទ្យស្ត្រីជនជាតិខ្មែរអាយុ56ឆ្នាំខាងលើនេះបានស្លាប់បាត់បង់ជីវិតដោយសារវិបត្តិផ្លូវដង្ហើមធ្ងន់ធ្ងរនិងរលាកសួតទាំងសងខាងធ្ងន់ធ្ងរបណ្ដាលមកពីវីរុស COVID-19 ក្រសួងសុខាភិបាលសូមចូលរួមចំណែកសោកស្ដាយជាពន់ពេកនិងសូមចូលរួមមរណៈទុកយ៉ាងក្រៀមក្រំជាទីបំផុតជាមួយក្រុមគ្រួសារសពអាស្រ័យហេតុដោយបានជម្រាបជូនខាងលើនេះសូមសាធារណជនមេត្តាជ្រាបជាព័ត៌មាន